នេះគឺជាតារាសម្ដែងដែលមានវ័យចាស់វស្សានិងជាតារាចម្រៀងហើយនាងក៏ជាតារាបង្ហាញម៉ូដផងដែរយ៉ាងណាមិញនៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់បងប្អូនលម្អិតអំពីជីវិតប្រវត្តិរបស់ផែនខេក៏ដូចជាក្បួននៅក្នុងការថែរក្សាសម្រស់របស់គាត់ផងដែរ ជាមួយក្លិនរូបមន្តនិងបច្ចេកវិទ្យាមកពីប្រទេសកូរ៉េជួយបំពេញស្បែកក្បាលចាប់ពីឫសសក់រហូតដល់ចុងសក់បាទក៏មកពលទាំងអ្នកគ្នាមកកាន់កម្មវិធីវិទ្យុទីក្រិចជួបជាមួយនឹងខ្ញុំអឹមស៊ីស៊ីថានៅក្នុងវីដេអូមួយនេះខ្ញុំនឹងនិយាយពីបងតំណឹងជីវិតប្រវត្តិរបស់ផែនខេកដែលគាត់គឺជាតារាសម្ដែងតារាចម្រៀងនិងជាតារាបង្ហាញម៉ូដដែលមានស្រុកកំណើតនៅទីក្រុងបឹងកក់នៃប្រទេសថៃនាងគឺជាតារាមួយរូបដែលទទួលបានការស
បៈដំបូងមកអស់កាលពីឆ្នាំ2005នៅពេលដែលនាងមានអាយុត្រឹមតែ17ឆ្នាំបន្ទាប់ពីនាងបានឈ្នះនៅក្នុងកម្មវិធី Thai Super Model Contest ឆ្នាំ2004បន្ទាប់ពីបានឈ្នះនៅក្នុងកម្មវិធីមួយនេះហើយ Pancake ក៏បានទទួលបានជ័យជំនះនៅក្នុងកម្មវិធី Model of the World ឆ្នាំ2004នៅក្នុងប្រទេសចិនក្នុងរយៈពេលគិតពីឆ្នាំ2005ដល់ឆ្នាំ2015រយៈពេល10ឆ្នាំអាជីពនៃការសម្ដែងរបស់នាងគឺកាន់តែមានប្រជាប្រិយភាពបំផុតហើយនាងទទួលបានការគាំទ្រការស្រឡាញ់យ៉ាងច្រើនពីអ្នកគាំទ្រទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកដែលពួកគេគាំទ្រនាងតាមរយៈខ្សែភាពយន្តដែលនាងបានសម្ដែង Pancake ត្រូវបានគេចាត់ទុកថាគឺជាតារាដែលអាចចាត់ទុកថាជាគ្រប់ពេជ្រតែម្ដងគឺជាគ្រប់ពេជ្រដែលបានឆ្នៃពន្លឺដោយទូទាត់ប៉ុស្តិ៍លេខ7ដែលមានន័យថាតាំងពី Pancake បានប្រឡូកចូលក្នុងវិស័យសិល្បៈគឺនាងគឺជាតួអង្គដ៏សំខាន់បំផុតក្នុងទូទាត់ប៉ុស្តិ៍លេខ7ហើយទូទាត់មួយនេះហើយដែលធ្វើឲ្យ Pancake ទទួលបានប្រជាប្រិយភាពនិងមានអ្នកស្រឡាញ់គាំទ្រនាងច្រើន Pancake បានលេចមុខនៅក្នុងរឿងភាគថៃជាច្រើនទៀតក៏ដូចជាការផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុងទូទាត់ផងដែរនាងទទួលបានពានរង្វាន់និងកិត្តិយសជាច្រើនរួមទាំងពានរង្វាន់ Holding Asian Artist Popularity Award ដែលបានធ្វើឡើងនៅក្នុងឆ្នាំ2012នៅក្នុងទីក្រុងប៉េកាំងផងដែរតារាមួយរូបនេះគឺទទួលបានប្រជាប្រិយភាពតាំងពីគាត់ចូលក្នុងវិស័យសិល្បៈដំបូងដោយសារតែគាត់គឺជាតារាដែលមានរូបរាងស្តង់ដាមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនបើនិយាយពីសម្រស់របស់គាត់វិញគឺស៊ីដាច់គេតែម្ដងមកគាត់គឺសំតែទូឯងតែម្ដងហើយគាត់ពិតជាស្រស់ស្អាតរួមផ្សំទាំងរូបសម្រស់កម្ពស់ទម្រង់មុខមើលមួយជ្រុងណាក៏ឃើញស្អាតដែរបើនិយាយពីស្បែកមុខរបស់គាត់វិញមើលទៅគឺឃើញស្អាតម៉ត់ខៃតែម្ដងហើយគាត់ក៏មិនសូវខុសពីតារាផ្សេងៗនោះដែរគាត់ក៏មានតិចនិចនៅក្នុងការថែរក្សាសម្រស់និងរូបរាងរបស់គាត់ផងដែរអ្វីដែលសំខាន់អ្វីដែលយើងធ្វើការសិក្សាស្រាវជ្រាវទៅក៏មើលឃើញថា Pancake គឺជាតារាម្នាក់ដែលស្រឡាញ់សុខភាពថែរក្សារូបរាងហើយនឹងការហាត់ប្រាណដើម្បីបង្រួមចង្កេះរបស់គាត់ឲ្យស្លីម Pancake គឺជាតារាដែលចូលចិត្តនិយមនៅក្នុងការញ៉ាំបន្លែផ្លែឈើជាពិសេសគឺផ្លែឈើដែលសម្បូរទៅដោយវីតាមីន C ទឹកក្រូចចំបាច់ជាដើមមិនថាពីនេះសម័យឥឡូវគឺតែងតែមានការថែរក្សាសម្រស់តាមបែបសម័យថ្មីដូចជាការម៉ាស្សាមុខឬក៏ចាក់បន្ទោវីតាមីនបញ្ជាភាពចាស់ដាក់សេរ៉ូមធ្វើឲ្យស្បែកស្អាតហើយក្រៅពីនេះក៏មានការញ៉ាំពពួកអាហារបំប៉នដើម្បីថែរក្សាសម្រស់ស្បែកឲ្យនៅតែក្មេងផងដែរក៏ប៉ុន្តែអ្វីដែលពួកគេមិនដែលភ្លេចឬក៏មិនដែលមើលរំលងនោះគឺការហាត់ប្រាណពីព្រោះវាគឺជារឿងដែលចាំបាច់ក្នុងការថែរក្សាសម្រស់ក៏ដូចជាដងខ្លួនរូបរាងរបស់ពួកគេនិងការហាត់ប្រាណនេះក៏ពួកគេចាត់ទុកថាជាផ្នែកមួយនៃជីវិតរបស់ពួកគេអញ្ចឹងមេរៀនមួយដែលបងប្អូនទាំងអស់គ្នាអ្នកទស្សនាគួរតែទទួលបានពីរឿងរបស់ Pancake គឺអាចនិយាយបានថាបើទោះបីជាសម័យកាលកាន់តែជឿនលឿនកម្រិតណាក៏ប៉ុន្តែកុំភ្លេចការថែរក្សាសុខភាពនិងសម្រស់តាមបែបធម្មជាតិមិនហាមឃាត់បងប្អូនទាំងអស់គ្នាមិនឲ្យជ្រើសរើសតាមបែបសម័យថ្មីទេក៏ប៉ុន្តែការថែរក្សាសម្រស់តាមបែបសម័យមុនក៏ជារឿងបំអបំផុតផងដែរឧទាហរណ៍ដូចជា Pancake អញ្ចឹងទោះបីជាគាត់ជ្រើសរើសការថែរក្សាសម្រស់តាមបែបសម័យថ្មីក៏ប៉ុន្តែអ្វីដែលគាត់អត់ដែលភ្លេចនោះគឺការហាត់ប្រាណវាគឺជាផ្នែកមួយដែលជួយទៅដល់សរីរាង្គក៏ដូចជាសម្រស់របស់យើងបានច្រើនវាជួយថែរក្សារូបរាងរបស់យើងឲ្យមើលទៅនៅតែស្លីមជួយឲ្យយើងមិនចេញចិត្តញើសចិត្តពុលចេញពីរាងកាយការពារជំងឺជាច្រើនមុខអ្វីដែលសំខាន់នេះគឺជាតិចនិចក៏ដូចជាវិធីសាស្ត្រមួយដែលជួយឲ្យសម្រស់របស់យើងគឺនៅតែក្មេងហើយនឹងស្អាតបានយូរជាមួយគ្នានេះផងដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែធ្វើការតាមដានទស្សនាវាគឺជាមេរៀនល្អសម្រាប់បងប្អូនបើទោះបីជាបងប្អូនជ្រើសរើសការថែរក្សាសម្រស់តាមបែបសម័យថ្មីសម័យជឿនលឿនកម្រិតណាក៏ប៉ុន្តែកុំភ្លេចនៅក្នុងការហាត់ប្រាណថែរក្សាសម្រស់តាមបែបធម្មជាតិរបស់យើងឧទាហរណ៍បើសិនបើបងប្អូនមិនមែនជាតារាល្បីទេបងប្អូនគ្រាន់តែជាមនុស្សធម្មតាហើយយើងក៏មិនសូវសម្បូរថវិកានៅក្នុងការថែរក្សាសម្រស់ក៏ប៉ុន្តែបងប្អូនអាចជ្រើសរើសការថែរក្សាជាការម៉ាស្សាផ្ទៃមុខដោយខ្លួនឯងការប្រើប្រាស់ម៉ាស់បិទមុខប្រចាំថ្ងៃអាចថាម៉ាស់សប្តាហ៍បិទ3ដងឬក៏4ដងទៅតាមសមត្ថភាពរបស់បងប្អូនឬក៏កុំភ្លេចនៅក្នុងការឆ្ពង់តាមបែបក្បួនបុរាណដែលជួយបញ្ចេញជាតិញើសជាតិពុលក៏ជួយឲ្យស្បែករបស់យើងស្អាតអ្វីដែលសំខាន់គឺការញ៉ាំអាហារការ
ញ៉ាំអាហារដែលសម្បូរទៅដោយវីតាមីនប្រូតេអ៊ីនពិសេសការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ប្រសិនបើបងប្អូនទាំងអស់គ្នាធ្វើប្រមាណចំណុចដែលនាងខ្ញុំលើកឡើងខាងលើនេះបានជឿថាបងប្អូនទាំងអស់គ្នាមិនចាំបាច់ទៅកន្លែងម៉ាស្សាដែលថ្លៃៗក៏បានដែរសម្រាប់បងប្អូនទាំងអស់គ្នានឹងស្អាតក្មេងជាងវ័យអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្ណឹងក្នុងការចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាប្រសិនបើបងប្អូនទាំងអស់គ្នាចូលចិត្តបងប្អូនទាំងអស់គ្នាអាចแชร์ចែករំលែកទៅកាន់មិត្តភ័ក្តិក៏ដូចជាបងប្អូនហើយអរគុណច្រើនសម្រាប់ការតាមដានស្ដាប់ជួបគ្នាជាមួយនឹងខ្ញុំ MCC ថានៅវីដេអូបន្តនៅលើ Healthy Cambodia និង YouTube Healthy Cambodia